បាទរីរាល់ហើយត្រៀមប្រដាល់គុណខ្មែរគូពិសេសទី1ទឹកទី1បាទគូពិសេសគុណខ្មែរទី1ទឹកទី1បែកការប្រកួតបាទគុណខ្មែរបាទ5ទឹកបាទលឺសវិនវើកសិនឯគុណខ្មែរជាន់8ទីបាទផ្សាយចេញពីស្ទូឌីយោរបស់ស្ថានីយ៍ទូរទស្សន៍ Town Pool HD TV អត់ទាត់ជើងក្រៅ1បាទឆ្វេង2អាថានសែងកម្ៅវាយបាទចេញស្នាមមួយចូលស្នាមថែមឆ្វេងកាត់ជើងក្រោមស្នាមមួយទៀតរបស់អធានណែវាយបាទឆ្វេងវិញរបស់បាទសែងកម្ៅទាត់ជើងក្រោមពីអធានបាទវាយស្នាមធាក់ផ្ដាច់ពីអធានអូចូលវាយស្នាមបាត់ដៃរបស់បាទសែងកម្ៅទាត់កាត់ជើងក្រោមរបស់សែងកម្ៅធាក់បាទច្រត់មួយពីអធានទាត់ឆ្វេងពីរបស់អធានអធាននៅតែដើរចូលបាទចូលទៀតកាត់ជើងក្រោមទៀតផត់បៃចេញស្រាមមួយពីសែនកម៉ៅតែមួយកាត់ជើងក្រោមសងរបស់អាថានសែនកម៉ៅវាយស្រាមមកម្ដាយចែកឆ្វេងមួយទៀតរបស់សែនកម៉ៅស្រាមទៀតរបស់សែនកម៉ៅកាត់ជើងក្រោមរបស់អាថានវាយពួរទឹកមួយរបស់សែនកម៉ៅទាត់ជើងក្រោមមួយទៀតចាំមើលថាថ្ងៃនេះបាទរីគីសែនកម៉ៅអាចបំបែកកំណត់ត្រាមិនដាល់ចាញ់របស់អាថានបានឬមួយក៏យ៉ាងណាអាថាននៅតែដើរចូលដើរចូលពីអាថានប្រាក់ច្រត់មួយកាត់ជើងក្រោមរបស់អាថានវាយចេញស្នាមកាត់ជើងក្រោមសងពេញរបស់អាថានបាទរីគីសែនកម្ៅថយបន្តិចទាត់ជើងក្រោមរបស់អាថានប្រាក់ច្រត់មួយកាត់ជើងក្រោមរបស់អាថានវាយស្នាមថែមឆ្វេងរបស់អាថានបាទរីគីសែនកម្ៅវាយស្នាមបាត់មួយបាទឆាក់ចេញទាត់ជើងក្រោមវាយចូលស្នាមបាត់ដៃរបស់បាទរីគីសែនកម្ៅបាទស្នាមទៀតរបស់រីគីសែនកម្ៅហោកាប់កែងរបស់រីគីសែនកម្ៅចាក់ជង្គង់ពីរជង្គង់លោកអញ្ញាកដាលនូសវណ្ណញែកបបែងបាទប្រកួតបន្តគាត់ជើងក្រោមពីរីគីសែនកម្ៅវាយស្នាមរបស់អាថានឆ្វេងរបស់អាថានចូលហើយឆ្វេងស្នាមផ្សងពេញរបស់រីគីសែនកម្ៅកាប់ជើងក្រោមរបស់អាថានជើងកាប់ជើងក្រោមរបស់អាថានចូលកាប់កែងអត់បានជង្គង់របស់អាថានជង្គង់រីគីសែនកម្ៅជង្គង់អាថានលោកអញ្ញាកដាលញែកបបែងប្រកួតបន្តតែទៀតវាយស្នាមធាក់បដាច់ចេញពីអាថានទាត់ជើងក្រៅមួយរបស់អាថានវាយស្នាមរបស់សែនកម៉ៅស្នាមរបស់សែនកម៉ៅឆ្វេងរបស់អាថានស្នាមរបស់សែនកម៉ៅស្នាមរបស់សែនកម៉ៅជង្គង់អាថានជង្គង់អាថានជង្គង់លោកអញ្ញាកដាញែកបំបែកតែទៀតប្រកួតកដាសវៀនអូវាយចេញស្នាមមួយពីសែនកម៉ៅទាត់ជើងក្រៅទាត់ជើងក្រៅផ្សងរបស់អាថានរាជឆ្វេងពីសែនកម៉ៅទាត់ជើងក្រោមរបស់អាថានបាទជង្គង់របស់សែនកម៉ៅជង្គង់អាថានបាទលោកអញ្ញាកដាបំបែកបាទប្រកួតបន្តវាយចូលស្នាមបំបែកកំណត់ត្រារបស់អាថានបានឬមួយក៏យ៉ាងណាអ្នកឲ្យទឹកចេញក្រៅប្រដាគុណខ្មែរគូពិសេសទី1ទី2បាទគូពិសេសគុណក្បែរទី1ទឹកទី2ទីនអាឋានមង្គលគៀវកាប់កែងមួយរបស់អាឋានបារីគីសែងក្បាលមង្គលក្រុមចាក់ជង្គង់មួយរបស់សែនក្បៅបលុកអញ្ញាកដាយុសវណ្ណញែកបបែកបាទប្រកួតបន្តនៅកណ្ដាលសង្វៀនដើរទៅទៀតចូលវាយស្ដាមមួយពីសែនក្បៅអអាឋានចេញអីចេះបាទអត់ទាន់ចេញរួចទេបាទសែនក្បៅធាក់មួយកាប់ជើងក្រោមរបស់អាឋានវាយស្ដាមរបស់សែនក្បៅឆ្វេងរបស់សែនក្បៅទាត់ជើងក្រោមរបស់អាឋាន
បាទអត្ថាដើរចូលចូលស្នាមរបស់សេចក្ដីស្នាមរបស់ឋានស្នាមរបស់ឋានទុតមួយទៀតអូយបាទចាំថាអ្នកស្វត្តប៉ះអ្នកលេងដៃបាទអត់អីទេទៅទៀតស្នាមទៀតទាត់ជើងក្រោមមួយទៀតរបស់ឋានបាទទាត់ជើងក្រោមទៀតរបស់ឋានស្នាមបាទរបស់សែនខ្មៅរាក់មួយរបស់ឋានកាត់ជើងក្រោមចូលកញ្ចប់កាពីឬក៏យ៉ាងណាបាទចូលកញ្ចប់បាត់ទៅហើយបាទចាក់ឡានេះបាទជប់បាទចាក់ទឹកសម្រួលកញ្ចប់ការពារមួយសិនបាទមុននឹងបន្តនៃការប្រកួតបាទចាក់ក្រោមបានហាមចាក់ខាងលើឲ្យកីឡាករហូបបាទតោះទៅទៀតមកកុលសបាទលោកកញ្ញាក៏បានប្រាប់ថាសុំលឺលឺបន្តិចប្រកួតបន្តបាទប្រកួតបន្តទៀតអោបាទរីកេសៃខ្វាបង្គោលក្រោមបង្គោលគិវធានអឋានប្រាក់មួយពីអឋានបាទទៅទៀតចូលទាត់ជើងក្រោមមួយទៀតបង្គោលសោះដល់បាទព្រោះនេសាតែអឋានឃើញឈឺកន្លែងហ្នឹងបាទអញ្ចឹងជីយាមប្រយ័ត្នបាទប្រយ័ត្នតែវីវរទៅធ្វើលើដើមទៅទៀតបាទប្រាក់មួយរបស់អឋានបាទចូលបាយស្ដាមរបស់សែនខ្មៅស្ដាមរបស់សែនខ្មៅបាទឆ្វេងរបស់អឋានឆ្វេងវិញរបស់សែនខ្មៅស្ដាំរបស់អឋានអូស្ដាំរបស់សែនខ្មៅទាត់មួយទៀតរបស់អឋានរាក់ចេញពីអឋានបាទបោះកែងរបស់សែនខ្មៅអត់ចំគាត់កែងរបស់អឋានអាយ៉ាកែងរបស់សែនខ្មៅនោះបាទលេចទឹកភ្លៀងឲ្យកែងរបស់សែនខ្មៅអូកែងរបស់សែនខ្មៅកែងរបស់សែនខ្មៅបាទទៀតទាត់ជើងក្រោមមួយរបស់អឋានអឋានទៅទៀតទាត់មួយទៀតរបស់អឋានអាយ៉ាអាយ៉ាទៅហើយទៅហើយបង្កត់សោបាទអត់អីទេនៅងើបរួច2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 បាទប្រកួតបន្តទៀតចាប្រកួតបន្តទៀតតោះទៅទៀតទាត់មួយទៀតបេះមួយរបស់អឋានទាត់ជើងក្រោមរបស់អឋានទៀតហើយបៃស្ដាមរបស់សែនខ្មៅស្ដាមរបស់សែនខ្មៅចូលស្ដាមមួយរបស់អឋានឆ្វេងរបស់សែនខ្មៅស្ដាមរបស់សែនខ្មៅស្ដាមរបស់អឋានស្ដាមរបស់សែនខ្មៅជង្គង់របស់អឋានលោកកញ្ញាកដាលបំបែកអើទៅទៀតចូលហើយស្ដាមរបស់អឋានទាត់ជើងក្រោមរបស់អឋានទាត់មួយទៀតរបស់អឋានទាត់មួយទៀតរបស់អឋានបាទអឋានថាកន្លែងហ្នឹងឯងឈឺទាត់មួយទៀតបៃស្ដាមរបស់សែនខ្មៅស្ដាមរបស់សែនខ្មៅឆ្វេងរបស់សែនខ្មៅចូលស្ដាមទៀតទាត់ជើងក្រោមមួយទៀតរបស់អឋានអឋានតូចកាប់ជើងក្រោមទៀតបកលស1 2 3 4 5 6 7 8 9 បញ្ចប់បាត់ទៅហើយបាទសែនខ្មៅបាទស៊ូណាស់បាទប៉ុន្តែបើរឹងក៏ផ្លូវបាត់ទៅហើយបាទព្រោះដោយសារតែអឋានឃើញកន្លែងហ្នឹងបាទកន្លែងហ្នឹងដូចជាបាទឈឺបាទរៀងញូចមកបាទជាធម្មតាកីឡាតែកន្លែងណាឈឺញូចឈឺដឹងឈឺបាទកន្លែងហ្នឹងហើយបាទអ្វីកន្លែងហ្នឹងហើយបាទប៉ុន្តែបាទការទាត់ក្នុងខាងបំបញ្ញមិញរបស់អឋានហ្នឹងគ្រោះថ្នាក់បាទទាត់បេះលើកផ្លឹបចូលកចាប់មកខាងទីអត់ងើបយំស្វាណែទាត់មួយហើយមួយទៀតបាទបណ្ដាលឲ្យបាទរ
នេះគេសិនខ្មៅងើបអត់រួចទេនេះបាទចូលឆ្វេងកន្លែងណែននោះបាទកន្លែងនេះចូលស្ដាំវិញរបស់បាទសិនខ្មៅកាប់ជើងក្រោមមួយពីរនេះអ្ហេបាទចូលកលាក់ហ្នឹងបាទតោះឲ្យភ្លឹបបាទរឹងកផ្លូវអស់បាទកផ្លូវមកចំហៀងបាទរឹងផ្លូវព្យាយាមងើបដែរតែងើបអត់រួចទេបាទនៅតែបន្តកំណត់ត្រាដល់ដែល9លើកទី9ហើយលើកទី9ហើយបាទអញ្ចឹងសិស្សគ្រូសេនមុនថេនមួយនេះអត់ធម្មតាទេបាទអនាគតគាត់ថាគាត់ស្នងគ្រូគ្រប់គ្រងគ្រូគ្រប់គ្រងគ្រូបាទតើអត់ដល់បានខ្សែវត្ត5អីចៃវត្តចាប់ពី5ទៅគ្រប់គ្រងគ្រូបានគ្រប់បានបាទព្រោះចង់ហាត់ហាត់មិនចង់ហាត់ក៏បានបាទដល់មានធ្វើវាយទៅគ្រូបងធ្វើវាយចាំហាត់តើអង្គទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចានេះខ្ញុំសូមអរគុណបង្គោលខៀវកីឡាករថេន